ព្រឹត្តិជុំទី3បានសម្រាប់ឯកសារនៅក្នុងការទៅបំពេញកតាបកិច្ចជាពរដ្ឋល្អក្នុងការបោះឆ្នោតឬតํานំងរីដីតិកាទី7ដែលនៅប្រភេទទៅចំថ្ងៃអាទិត្យទី23ខែកក្កដាឆ្នាំ2023ខាងមុខនោះដែលឡាយសម្រាប់ថ្ងៃទី21ខែកក្កដានេះក៏ជាថ្ងៃនៃការបិទបញ្ចប់នៃការធ្វើបាន IR ជូនដល់ពរដ្ឋដើម្បីយកទៅប្រាស់ប្រាស់សម្រាប់ការបោះឆ្នោតនឹងផងដែរបើតាមការឲ្យដឹងពីលោក ខ្លោកសរំដែលជាប្រធានគណៈកម្មការរៀបចំក ਾਬ តំណប់សង្កាត់ស្ទឹងវិជ័យទី2បានបញ្ជាក់ថារយៈពេល30ថ្ងៃនៃយុទ្ធនាការធ្វើបានអ.អជូនដល់ពលរដ្ឋគឺមានពលរដ្ឋជាច្រើនបានចូលទៅទទួលសេវានៃការធ្វើបាននេះក្នុងនោះដែរលោកក៏បានអំពីវាទៅដល់ប្រជាពលរដ្ឋឲ្យបានប័ណ្ណអត្តសញ្ញាណប័ណ្ណខោចឬក៏ហុសសពលភាពក៏ស៊ើបរុះរាស់ឡើងបាទរុះរាស់ធ្វើដើម្បីយកទៅປັບປ rost បំដៅដល់ការបោះឆ្នោតជាតាមដំណងរីតិការទី7 ឆ្នាំ2023នេះដែលគណៈនេការបិទបញ្ចប់នៃការធ្វើប័ណ្ណអាយអរនេះនៅវិលៀមម៉ង5នឹង30នាទីល្ងាចថ្ងៃនេះ។បាទសម្រាប់គណៈកម្មការរៀបចំការបោះឆ្នោតសង្កាត់ស្ទឹងមានទីទី2យើងខ្ញុំនេះគឺមានប្រជាពលរដ្ឋមកធ្វើអាយអរច្រើនបាទច្រើនមកដល់ថ្ងៃនេះហើយក៏ជាថ្ងៃដែលត្រូវជិតចាប់ហើយក៏នៅតែមានមកជាបន្តបន្តទៀតសូមអញ្ជើញប្រជាពលរដ្ឋគ្រប់ភេទ បាទដែលគាត់ត្រូវបတ်អត្តសញ្ញាណប័ណ្ណឬក៏អត្តសញ្ញាណប័ណ្ណខូចសំអញ្ជើញមកធ្វើ IR រុះរន្ធដោយសារថ្ងៃនេះគឺជាថ្ងៃដែលយើងបញ្ចប់ហើយពេលវេលាដែលបញ្ចប់នោះគឺនៅវេលាម៉ោង5:30នាទីរសៀលបាទការបោះឆ្នោតជាតិនេះគឺជាការសំខាន់ណាស់សម្រាប់ប្រជាពលរដ្ឋគ្រប់អាយុនៃការបោះឆ្នោតអញ្ចឹងហើយប្រជាពលរដ្ឋដែល មានឈ្មោះបោះឆ្នោតក្នុងក្រុមអាយុដែលត្រូវបោះឆ្នោត complect ទៅបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023វេលាម៉ោង7ព្រឹករហូតដល់ម៉ោង3រសៀល ទៅតាមការលើកឡើងពីសំណាក់ប្រជាពលរដ្ឋដែលបានទៅធ្វើបានអាយអបានបង្ហាញការយល់ឃើញថាការបោះឆ្នោតគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ប្រជាពលរដ្ឋដើម្បីជ្រើសរើសមេដឹកនាំប្រទេសដល់ល្អក្នុងការបន្តដឹកនាំប្រទេសជាតិស្ពួរទៅរកការអភិវឌ្ឍរីចម្រើនបន្ទានទៀតនោះខ្ញុំបានអតញ្ញាញបានហើយខ្ញុំមកធ្វើអាយអដើម្បីចូលរួមបោះឆ្នោតថ្ងៃទី23នេះអគេបានផ្សព្វផ្សាយឲ្យក្នុងសង្កាត់ក៏គេបានប្រាប់ដែរដឹង បើសិន Là ខ្ញុំចောက်រវល់ធ្វើការទៅបានម៉ោងនេះនឹងលឿនមកផ្លាស់ធ្វើហោតវាសំខាន់ព្រោះវាជាកតបកិច្ចគ្រប់គ្រងរបស់ប្រជាពលរដ្ឋនៅក្នុងទឹកកម្មជាចังหวัดអឺជាចុងក្រោយចောင်းអង្គពីវិនិយោគដល់បងបងឬក៏ប្រជាពលរដ្ឋផ្សេងផ្សេងទៀតដែលបានអាយអរបញ្ញត្តិមកធ្វើទាំងអស់គ្នាបាទប័ណ្ណអតីសិញ្ញាបានអឺមកធ្វើទាំងអស់គ្នាដើម្បីចូលរួមបោះឆ្នោតថ្ងៃនៅថ្ងៃទី23ខាងមុខនេះ បតាមការបូកសរុបទិន្នន័យរបស់គោះចបော်វិញក៏បានបញ្ជាក់ដូចផងដែរថាគិតចាប់ពីថ្ងៃចាប់ដ ாம் យុធនីការនៃការធ្វើបានអាយអរជូនដល់ពរវត្តរហូតដល់ថ្ងៃទី18ខែកក្កដាមកនេះសម្រាប់ក្របខណ្ឌទៅទូទាំងប្រទេសគឺមានចំនួនពរវត្តដែលបានធ្វើបានសរុបចំនួនជាង16ម៉ឺនអ្នកក្នុងនោះដែរសម្រាប់រដ្ឋនីភ្នំពេញគឺមានពរវត្តចំនួនជាង1ម៉ឺនអ្នកសូមបញ្ជាក់ជូនថាការធ្វើបានអាយអរជូនដល់ពរវត្តដើម្បីយកទៅប្រាក់ប្រាស់នៅថ្ងៃបោះឆ្នោតនោះគឺ ឧបករណ៍ទៅរយៈពេល30ថ្ងៃដែលរាប់គិតចាប់ពីថ្ងៃទី22ខែមីនារហូតដល់ថ្ងៃទី21ខែកក្កដាឆ្នាំ2023នេះដែលដំណើរការនៅសាលតារយៈពេលប្រមាណម៉ោងទីទេគឺនឹងបិទបញ្ចប់ឲ្យនៅវេលាត្រឹមម៉ោង5:30នាទីល្ងាចថ្ងៃទី21ខែកក្កដានេះសូមប្រជាពលរដ្ឋរូតរាស់បាទរូតរះដើម្បីទៅធ្វើប័ណ្ណអាយអរនេះគណៈដែលបបាត់តកជំនានប័ណ្ណជាដើមនោះ